air gastric នេះហើយអង្គណាក់សូហ្នឹងគឺដូចដៃប៉ោតណាយូរណាមូលហេតុមកទុយមើលទុយមើល CPE ណាអញ្ចឹងយើងយើងថតទៅឃើញមាន niveau hydroaérique លុយអូគឺឡាហើយនៅ périphérique អាហ្នឹងគឺកូឡុងហើយចាំតែកូឡុងកូឡុងកូឡុងបើអង្គស្តាំងក្រែចែនេះមើលទៅឃើញឃើញស្រួលមើលដែរនេះឧទាហរណ៍មួយនេះយកជាការបាទខ្ញុំក្រែនេះគឺលុយឡាគឺអូដែរណាហើយនៅនៅចំកដាលនៅចំកដាលបានណាពីវានៅព្រោះវានៅទៅកន្លែងទីតាំងកដាលអញ្ចឹងអត់ដឹងមូលហេតុយើងអត់ដឹងទេណាគាត់អត់ដឹងតែមានអញ្ចឹងទេមូលហេតុការវាអាចមកពីអង្គរីតអញ្ចឹងទៅណាតែដឹងទេពោះ occlusion ដែលយើងឲ្យនិយមន័យថាគាត់នឹង occlusion កើតបានមិនគ្រាន់តែឃើញ niveau ប៉ុណ្ណឹងទេបើយើងធ្វើ scanner គេកំណត់តាក់ទង